អងខ្ញុំដីថាមិនដឹងជានេះតាំងពីដើមពីដែកជីដូនតាខ្ញុំមកតែអត់ដឹងថាវាហ្នឹងជាប្រភេទអីចឹងដឹងតែផ្ដាល់ខ្វាន់ពីដើមចឹងបងអត់ដឹងថាវាជាប្រភេទស្ពាន់មិនហ្នឹងខ្ញុំអត់ដឹងដែរបងជួយមើលមកចូលមកមកគីឡូកន្លះបន្តិចទេបើសិននេះបាទថាអរបាទបងមកឲ្យថាបងត្រូវប៉ាន់ទៅបានបងកុំចែកគ្នាចាយនេះជាមកពីនេះតែតែវាមកត្រូវភ្លើងណាស់ទៅទៅទៅអត់ស្អិតនេះសាច់វាដូចអត់ដូចមានទឹកកសុំណាបងពីហ្នឹងអើអូបងអូកំបងហើយអីបុណ្យក្រោះស្រីអាហ្នឹងស្រីដែរអឺខ្ញុំចង់ថាស្គូលនេះហ្នឹងអាយសេចក្ដីនៅមកកន្លែងចាំយុកអត់ថោតអីសោះនៅមកកន្លែងThank you.
ដាក់ទៅសាច់ហ្នឹងទៅសាច់ចាក់ពីស៊ីយោអត់ទៅវិញអត់ឃើញទេអត់ទៅវិញទៅអត់ឃើញ